Okay, សួស្តីទាំងអស់គ្នាតោះឥឡូវខ្ញុំមកបង្ហាញតកតងនឹង Hero មួយទៀតហើយគឺ Hero BC level 85ហើយ Hero នេះដែរដាក់លក់ក្នុងតម្លៃ80 ដុល្លារហើយបើសិនជាមានអ្នកចាប់អារម្មណ៍អូខេអាចធ្វើការចរចាថ្លៃចុះបានតិចតួចណាអូខេឥឡូវយើងចូលទៅមើល item Hero ទាំងអស់គ្នាខ្ញុំនឹងបង្ហាញមួយមួយតកតងទៅនឹង item Hero WBអត់ WB BC ដែលមាន level 85ហ្នឹងហើយតម្លៃ80ដុល្លារអូខេតោះនេះជា item hero អូខេក្បាលបូក7 moon បូក7 moon ខោបូក7 jet moon មកគូអូខេបានដបងដបងគឺដបង level 86ហើយបូក3 10មកអែមដាក់ stone លយទៀតអូខេអញ្ចឹងតបងបូក3 10 7 moon មកគូ item moon បូក7ហើយរួមជាមួយនឹងតាតូយើងអាចចូលមើលបានអូខេតាតូ damage បូក10បូក10 damage អាយបូក10 damage អាយបូក10ហើយនឹងតាតូ level 1អឺហ្នឹងហើយតាតូចែក level 1អូខេហើយមាន clock មកគូសភៅថ្មី10 level 3 peg មកស្អាតណាមានអាជីមុន9 level ទៀតអូខេបបក្បាល level 2 aw level 3ខោ level 2អូខេហើយ hero នេះនិយាយមកទៅគឺ aim ហើយ file element ពេចមើលអូខេ file element គឺ file element level 5 level 5ធ្វើអត់ខ្លៃណានេះមកគ្រាប់ហើយ 1000 gold 1000 2000 3000 4000 5000 6000មក set នេះប្រហែលអស់ 5-6000 gold អូខេហើយ rep 5000 ជាងហើយ rep ប៉ាក់គឺ 15000 អញ្ចឹង hero នេះឈ្មោះថាស្រីច័ន្ទចំណាស់ស្រីចំណាស់ស្រីចំណាស់អូខេឥឡូវយើងចូលទៅមើល point Lina shop តើមានអត់មកដល់លើនេះហើយ point Lina shop មាន 4610យើងទៅមើលក្នុង item មានអីខ្លះ hero នឹងមានកាដូអត់ចូលទៅមើលទាំងអស់គ្នាអូខេមានអានេះឈ្នះអានេះសម្រាប់ដូរយក785មាន50ហើយ item នេះសិតគេអាច trade យកវិញបានទេអញ្ចឹងខ្ញុំអត់បង្ហាញទេអូខេមានកាត silver 10 20 30 40 50មានកាត silver 50អញ្ចឹងវាស្មើនឹងកាត gold 5ហើយមាន polina shop6000ជាងវាស្មើនឹងកាតនេះ10ដែរអ6000ជាងបានជាហើយ10អឺជាគុណមើលអូខេអឺ hero នេះខ្វេះ85ហើយណា hero នេះអត់ទាន់ខ្វេះ85ទេអញ្ចឹងបើសិនជាករណី hero នេះខ្វេះ85 rep នេះប្រហែលជាអាចឡើងឈានចិត្តដល់10000ហើយណាបើសិនខ្វេះ85ចប់ប្រហែល85អត់ទាន់ធ្វើខ្វេះចែកទេអូខេ item នឹងសອບ iPhone Sunny មើលនេះ iPhone Moon អត់មានទេlife full moon មាន120ហើយសភៅលបាល់ចិត្តមាន4មាន3ក្បាលអូខេនេះភាគរយ3ភេក9 level អូ 90% 4ភេកមកស្អាតប្រាដាអាលើកៅអាក្រោម95ចុយមកកប់សេរីមក support អូខេអានេះ8ជាង83ទេសភៅ support មានមកក play ដាំសើត3 level 103 peg 10 level red cloth violet បានតែ7 level ទេ4 peg red cloth 2 peg 9 level ហើយ support repair មកគូអូខេដាវមាន1ជីមានដាវ2ជីអូខេitem នេះប្រហែលជាម្ចាស់គេតេតយកវិញទេអញ្ចឹងមានន័យថា hero តម្លៃ80ដុល្លារនេះ item ដូចខ្ញុំបង្ហាញប្រាប់អ្នកទាំងអស់គ្នាអញ្ចឹងជារួមមកគឺ item hero នេះគឺយើងយកទៅលេងតែម្ដងដោយសារឯគេទី1ដោយសារយើងបានតម្រងបូក3 10 1ហើយណាហើយចែកមកគូហើយបូក7ស្រាប់ទៀត item moon អញ្ចឹងអ្នកដែលថាមានចំណាប់អារម្មណ៍តាក់ទងទៅនឹង hero BC អូខេអាចធ្វើការ comment បានក្នុងក្រោមវីដេអូនឹងអាចចុះបានតិចតួចទៀត hero នឹងហើយតាតូនេះគឺខ្ញុំមិនចេះមើលប្រភេទតាតូសម្រាប់BC ទេតែបើតាមខ្ញុំដឹងប្រហែលជាពាក្យ VAT damage សំខាន់មានពាក្យ VAT damage ឬក៏ OBS អញ្ចឹងទៅអានឹងវាត្រូវហើយណា
ប្រើតាម state up របស់ hero ហើយ rep គឺមានប៉ុណ្ណឹង rep បាក់ hard skill គឺ 5000 rep ពាក់បាក់បាក់គឺ 15000 ហើយ achievement 9 level សភៅថ្មីនេះគឺ10 level 3 ភេកមកស្អាតណាអញ្ចឹងសភៅថ្មី10 level 3ភេកវាបូកច្រើនបូកច្រើនមែនទែននេះអញ្ចឹងវាបូកនេះឈាម increase maximum ឈាមដល់1500ហ៎ damage នោះ strong មូ damage 500ទៀតអញ្ចឹងបូកលុយដែរសភៅថ្មីនិយាយទៅហាត់សភៅថ្មីចង់បានតែ level ហើយនឹងភេកឯងបើភាគរយបើគេចំពោះ hero គេ steal steal ok គេចង់បានហើយតែបើសិនខ្ញុំវិញឲ្យតែបាន level នឹងភេកគឺវាអេមហើយកុំហាត់មក7 8 level ពិបាកភ្នែកមើល heroអូខេនឹងឯងអត់ប្រាដាស៊ីស្ទ័រសម្រាប់ Hero BC នេះបើសិនជាចាប់អារម្មណ៍ធ្វើការខមមិននៅខាងក្រោមវីដេអូនេះមកហើយអាចធ្វើការចរចាបានណាតម្លៃ80ហ្នឹងអាចធ្វើការចរចាបានណាចរបានតិចតួចទៀតអូខេអរគុណប្រាដាស៊ីស្ទ័រតែងតែ support នៅ Channel Razer Gaming នរអ្នកគ្នាបាយបាយ